ក្រុមអ្នកថាបទពិសោធន៍ដែលខ្ញុំសាកពាក់វីយូវាអត់ឈឺតិចទេហើយប្រអប់កាសវាមានរុន Type C ដែលចំណាយពេលប្រហែល1ម៉ោងជាងសម្រាប់ការសាកមកពេញវិមានតម្លៃ$20 ដុល្លារលោកអ្នកអាចមករកទិញបានលើ Hanika ជាមួយនឹងការធានារយៈពេល3ខែនិងបដូរថ្មីនៅក្នុងរយៈពេល7ថ្ងៃផងដែរអរគុណសម្រាប់ការគ្រប់គ្រងរបស់អ្នកទាំងអស់គ្នាចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត